ការយកបទចម្រៀងខ្មែរដាក់ចូលក្នុង App Story ដំបូងគឺយើងចូល Facebook ហើយចូលកន្លែង Search ហើយយើងចូលវាយឈ្មោះបទចម្រៀងដែលយើងដាក់មកហើយយើងដាក់ផាត់ជាយហើយបន្តទៀតអ្នកគ្នាចូលកន្លែង Reel ពេលខ្លះមានវីដេអូអ្នកគ្នាចូលវីដេអូទៅហើយបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការជ្រើសរើសនៅវីដេអូបទចម្រៀងណាមួយឥឡូវខ្ញុំយកផាត់ជាយមកដល់ចិត្តនេះមកខ្ញុំទិញបានហើយបន្តមកទៀតចូលកន្លែង share បាទអ្នកគ្នាឃើញកន្លែង share កន្លែង94ហ្នឹងយើងចូលកន្លែង share ហ្នឹងមកហើយយើងឃើញ add យើងយកពាក្យថា your story ហើយយើងទៅ your story យើងឃើញបែបនេះវាលូតចូលអស់ហើយយើងចូលកន្លែង sticker ខាងលើបាទហើយយើងទៅយករូបណាមួយដែលយើងចង់ដាក់ add story បាទហើយបន្តមកទៀតគឺយើង scale វាញ៉ា crop វាឬក៏ scale វាធំមកហើយត្រូវជាមួយនឹងផ្ទាំងទូរស័ព្ទរបស់យើងផ្ទាំង story ហ្នឹងបាទបន្ទាប់ពីយើងកែរួចអស់ហើយយើងចុច share ចប់ហើយវានឹង load ចូលទៅក្នុង add story របស់យើងហើយបាទអរគុណ